សួស្តីបាទយើងជីទុំលេងតាមគង្គីនំគ្នាគយគុណសំព្រេងព្រៃដល់ក្បែរមកច្រាំងពោះខៀវជ័យដោយសំរស្រីនិងពេលព្រឹកប្រលឹមអត់ទៅជួយទេអើយបាបិនអត់ទៅជួយសោះយើងជិះទូលេងតាមគង្គីនំគ្នាគយគុណសំព្រេងព្រៃដល់ក្បែរមកច្រាំងពោះខៀវជ័យដោយសំរស្រីនិងពេលព្រឹងប្រលឹមសម្រាប់ការជួបរួម